រឿងសំខាន់បំផុតមិនថាទំនាក់ទំនងអាជីវកម្មទំនាក់ទំនងស្នេហាទំនាក់ទំនងគ្រួសារការងារអីទេតែយើងឲ្យតម្លៃបញ្ហាខាងក្រៅគឺវាអាចបំផ្លាញបានទាំងអស់វាប្រៀបដូចអ្នកទាំងអស់គ្នាកំពុងតែគូសឈើខុសមួយឆេះភ្លើងឈុលស្រាប់តែយើងផ្លុំខ្យល់អាលុតបាត់យើងដូចគ្នាកាលណាតែយើងឲ្យចោលនៃសម្លេងអ្នកដតីមានអត្តពលនៅលើទំនាក់ទំនងរបស់យើងឬក៏មានអត្តពលនៅលើដំណោះស្រាយនៃបញ្ហាជាងអ្វីដែលយើងជជែកគ្នាភាគច្រើនគឺបញ្ហានឹងដោះស្រាយអត់បានឈានទៅដល់ការបែកបាក់និងបោះបង់តែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាដែលចាប់ដៃគ្នាបង្កើតអាជីវកម្មទៅកសាងប្រព័ន្ធអាជីវកម្មឲ្យរឹងមាំជាងការដែលយើងផ្ដោតទៅលើអារម្មណ៍គឺពិតប្រាកដហើយខ្ញុំក៏អត់ចង់ជួបបទពិសោធន៍ដែលបងប្អូនបែកបាក់គ្នាដោយសារតែរឿងមកធ្វើអាជីវកម្មទេព្រោះពេលខ្លះយើងកសាងទំនាក់ទំនងឡើងឡាស់ស្លងហ្មងណាអ្នកខ្លះសឹងថាជាមិត្តអត់ស្រុកភូមិមួយគ្នាសឹងតែអត់មកជួបគ្នាហ្មងណារហូតដល់មកបែកបាក់គ្នាដោយសាររឿងធ្វើអាជីវកម្មអញ្ចឹងហើយក្នុងអាជីវកម្មគឺផ្សេងក្នុងគ្រួសារផ្សេងបញ្ហាទំនាក់ទំនងគឺផ្សេងយើងត្រូវបែងចែកគ្នាឲ្យដាច់តែបែងចែកអត់ដាច់ទេគឺវាមានភាពច្បុកច្បល់រហូតទៅជាមានចំនួននឹងឯងអញ្ចឹងសូមឲ្យវីដេអូនេះមានប្រយោជន៍ទៅកាន់បងប្អូនអរគ្នាបើសិនជាមានខុសមានត្រូវអីបងប្អូនយកអត់ត្រូវទៅខុសកុំយកអីព្រោះវាជាការគិតពីជ្រុងរបស់ខ្ញុំអ្នកគ្រូសេពៅបងប្អូនអាចមានជ្រុងរបស់បងប្អូនម្យ៉ាងម្យ៉ាងម្នាក់ចាអរគុណច្រើន។